ជំរាបសួរទូរទស្សនិកជនជាទីគោរពនិងជាទីនឹករលឹកកម្មវិធីហងមេព័ត៌មានម៉ោងទី 2 វិលមកជួបលោកអ្នកតាមពេលវេលានៅម៉ោងដដែលបាទសូមស្វាគមន៍លោកអ្នកយើងជួបមុខគ្នាទៀតហើយបាទជួបមុខគ្នាមុខដែលអត់មានប្រែប្រួលទេបាទសម្រាប់ព្រឹកនេះប្រហែលជាទូទាំងនៃជនបានតាមដានរឿងភាគទៀតហើយបាទអត់រឿងភាគនៅច្បារអំពៅទៅតុលាការអញ្ចឹងទេត្រូវជម្រាបជូនទូទាំងនៃជនហើយបាទហើយរឿងរ៉ាវយុគមិញនេះមានកើតឡើងនៅករណីគ្រោះថ្នាក់ចរាចរណ៍បទល្មើសនឹងការចាប់ខ្លួនជនជាតិចិនលេងតាមប្រព័ន្ធអ៊ីនធឺណិតអីមានប្រងព្រាតបាទអញ្ចឹងទូទាំងនៃជននឹងបានជ្រាបព័ត៌មានទាំងអស់នេះនៅពេលបន្តិចទៀតនេះប៉ុន្តែជាការចាប់ផ្ដើមដំបូងគឺខ្ញុំបន្តភាគរឿងស្រីកំណាន់សម្រាប់ប្រពន្ធដើមដែលជាការឲ្យដៃរបស់ប្តីខ្លួនឯងបាទដោយសារតែម្សិលមិញនេះត្រូវបានប៉ូលីសបញ្ជូនទៅតុលាការបាទអញ្ចឹងខ្ញុំត្រូវទៅជម្រាបទូទាំងជនឲ្យបានជ្រាបចំពោះរឿងភាគនេះបាទមិនទាន់បើកសវនាការទេប៉ុន្តែត្រូវបានបញ្ជូនទៅតុលាការដើម្បីឲ្យតុលាការចោទប្រកាន់បញ្ជូនទៅពន្ធនាគារព្រៃសរបាទនេះគឺម្សិលមិញហ្នឹងគឺនៅតុលាការសាលាដំបងរាជធានីភ្នំពេញហ្នឹងប៉ូលីសមានជ័យប៉ូលីសខណ្ឌមានជ័យបានបញ្ជូនបរោះនិងស្ត្រីកំណាន់2នាក់នេះទៅតុលាការបាទនេះចេញហើយឡានរបស់ប៉ូលីសខណ្ឌមានជ័យបើកទ្វារជូនគណៈប្រតិភូផងបាទចូលទៅតុលាការបាទចេញបាទព្រោះទូទាំងនៃជនកំពុងរងចាំមើលបាទនេះចេញប៉ូលីសមុននាងចេញមកហើយបាទដើរហើយទាំងពីរនាក់ដាក់ឡានខាងក្រោយទាំងពីរនាក់ជួបគ្នាដដែលបាទដើរមកទាំងពីរនាក់ដដែលបាទទៅហើយបាទវាយខ្នោះទាំងពីរដើរចេញមកហើយអ្នកកសែតច្រើនណាស់នៅតុលាការរងចាំឡើងផ្អើលចៅក្រមដោយសារតែក្រុមអ្នកកសែតចង់ប្រមាញ់រឿងនឹងឲ្យបានច្បាស់បាទហើយនេះម្ដាយរបស់ខាងស្រីបាទស្រីកំណាន់បាទនេះម្ដាយបាទគាត់ទៅឡាំប៉ាស្រីយំនៅមុខប៉ូលីសថាកូនគាត់អត់ខុសទេនេះម្ដាយបាទហើយនេះជាការលើកឡើងរបស់ម្ដាយស្ត្រីដែលត្រូវបានចាប់ខ្លួនហ្នឹងបាទមើលឃើញទេនេះដូចគ្នាអត់ទេឡាម្ដាយគាត់តែបើកូននៅរៀងស្អាតជាងណាហើយចាប់បើម្ដាយចាស់ទៅឲ្យស្អាតអីទៀតតែមុខដូចហ្វឺហ្វឺឌីបាទប៉ុន្តែនេះគឺគាត់បានយកกระดาษនេះប្រាប់ថាกระดาษនេះគឺกระดาษអេកូដែលកូនគាត់មានផ្ទៃពោះបាទនេះឃើញហើយបាទឃើញហើយប្រាប់ប៉ូលីសថាកូនគាត់អត់មានបានជាប់ពាក់ព័ន្ធនឹងការសម្លាប់ទៅលើស្ត្រីប្រពន្ធដើមគេនោះទេគឺជាការចោទប្រកាន់ទេបាទនេះគាត់ទៅប្រាប់អញ្ចឹងឥឡូវនេះក៏ធម្មតាទេម្ដាយដែលមានធម៌មេត្តាចំពោះកូនម្ដាយណាក៏ដូចម្ដាយណាដែរគឺតែងតែអាណិតស្រឡាញ់កូនប៉ុន្តែធ្វើម៉េចបើកូនបានប្រព្រឹត្តមិនបានទៅប្រាប់ម្ដាយឯណាបាទអញ្ចឹងកូនទេដែលបានប្រព្រឹត្តលួចលាក់មិនអោយម្ដាយដឹងតែទីបំផុតតតែចាប់ខ្លួនមានភ័ស្តុតាងអញ្ចឹងគ្រប់គ្រាន់ទៅហើយបានដឹងថាកូនយើងនឹងទៅប្រព្រឹត្តជាក់ស្ដែងនៅទីនោះមែនបាទប៉ុន្តែអ្វីដែលម្ដាយរបស់នាងប្រាក់សវណ្ណលក្ខបាទប្រាក់សវណ្ណលក្ខដែលអាយុ23ឆ្នាំហ្នឹងទោះបីម្ដាយរបស់ខ្លួនទៅស្រែកយំនៅតុលាការក៏ដោយភ័ស្តុតាងដែលត្រូវបានបង្ហាញគឺគ្រប់គ្រាន់ណាស់ទៅហើយបាទគ្រប់គ្រាន់ណាស់ទៅហើយបញ្ហាទី1គឺគាត់បានសារភាពបាទសារភាពខ្លួនគាត់ផ្ទាល់ដែលធ្វើសកម្មភាពមិនឥឡូវយើងកុំថាឃើញលោថាការសារភាពរបស់នាងរបស់ហន្តិតខាងប្តីដែលចិត្តព្រៃផ្សៃនេះថាឃើញថាការគម្រាមកំហែងរបស់ប៉ូលីសវាឃើញថាវារឿងវាមិនពិតឥឡូវរឿងដែលមួយទៀតដែលមិនអាចប្រកែកបាននោះគឺត្រង់ថាប៉ូលីសបានទៅយកគ្រឿងអលង្ការទៅដល់ផ្ទះនាងនោះតែយ៉ាងម៉េចទៅវិញបាទគឺទី1គឺពេលដែលប៉ូលីសចាប់ដើមស្រាវជ្រាវចាប់ខ្លួនហ្នឹងបាទទី1បានទៅរកឃើញម៉ូតូឆាលីដែលនាងបានជិះទៅទុកចោលនោះរួចជាស្រេចទី2គ្រឿងអលង្ការរបស់ស្ត្រីជនរងគ្រោះត្រូវបានទៅយកដល់ផ្ទះនាងនោះភ័ស្តុតាងនឹងទៅណាវិញឡើយបាទដោយសារតែពេលនោះគឺគ្រឿងអលង្ការដែលត្រូវបានប្លន់សម្លាប់ហើយយកគ្រឿងអលង្ការទៅនោះគឺនាងសវណ្ណវលៈហ្នឹងគឺយកគ្រឿងអលង្ការទៅដាក់នៅក្នុងតុក្កតាមួយបាទទៅដាក់នៅក្នុងតុក្កតានៅផ្ទះជីដូននោះបាទទៅដាក់នៅក្នុងអញ្ចឹងដល់ពេលចាប់ដើមប៉ូលីសឲ្យទៅដល់យកតុក្កតានោះមកហែកមើលគ្រឿងអលង្ការនៅក្នុងនឹងទាំងអស់បាទហើយបើគិតសរុបជាទឹកប្រាក់វិញ
ដែលគ្រឿងអលង្ការទាំងនោះមានប្រមាណជាជិត$30,000សហរដ្ឋអាមេរិកឯណោះក្នុងនោះលុយសុទ្ធមានប្រមាណជាង$6,000បាទលុយសុទ្ធមានជាង$6,000ខ្សែក3ខ្សែក្រវិល2វងបាទក្រវិល2វងបន្តោងជាច្រើនផ្សេងទៀតបាទនេះដែលត្រូវបានរឹបអូសបាននៅកន្លែងផ្ទះដែលនាងដែលដៃដល់នេះគាត់យកទៅលាក់ទុកនៅក្នុងតុក្កតាបាទនេះបាទអញ្ចឹងនៅពេលដែលប៉ូលីសបានបញ្ជូនទៅដល់តុលាការរាជធានីភ្នំពេញកាលពីម្សិលមិញនេះគឺតុលាការបានធ្វើការសាកសួរទាំងពីរនាក់នេះតាំងពីម៉ោង7ព្រឹករហូតដល់ម៉ោង7យប់បាទអញ្ចឹងសំណុំរឿងនេះគឺតុលាការសួរមកយកមកលំអិតតែម្ដងបាទអញ្ចឹងទោះបីថាឥឡូវពេលខ្លះនាងវលៈហ្នឹងទៅដល់តុលាការគាត់បានបដិសេធហើយមេធាវីក៏គាត់ការពារក្តីតែធម្មតាទេវិជ្ជាជីវៈមេធាវីគឺកុំប្រកាន់គាត់ព្រោះគាត់ទោះបីចោលប្លន់ក៏គាត់ការពារឲ្យល្អដែរបាទទោះបីជាឃាតករសម្លាប់4 10 20នាក់ក៏គាត់ត្រូវតែការពារកូនក្តីរបស់គាត់ថាមិនបានប្រព្រឹត្តទេអយុត្តិធម៌ណាស់កុំចោទប្រកាន់លើកូនក្តីរបស់គាត់បាទធម្មតានេះជាអាជីពរបស់វិជ្ជាជីវៈអ្នកមេធាវីទៅហើយបាទកុំឲ្យប្រជាពលរដ្ឋរបស់យើងថាមេធាវីនេះសម្លាប់គេតាំងស្រស់ទៅហើយបែរជាទៅការពារតែអត់ប្រព្រឹត្តទៀតទេបាទកុំខឹងគាត់ព្រោះអានេះអាជីពរបស់មេធាវីគឺអញ្ចឹងបាទដូចអាជីពអ្នកសារព័ត៌មានអញ្ចឹងអាជីពអ្នកសារព័ត៌មានគឺគេនិយាយតាមដែលព្រឹត្តិការណ៍ដែលកើតឡើងបាទប៉ុន្តែខ្ញុំជឿជាក់ថាវាមិនសប្បាយចិត្តទេចំពោះអ្នកដែលមានខ្លួនចំពោះអ្នកដែលប្រព្រឹត្តអាក្រក់នៅពេលដែលសារព័ត៌មានផ្សាយគេមិនសប្បាយចិត្តទេពីព្រោះខ្លួនគេអាក្រក់ទៅហើយបាទទៅនិយាយគេថែមទៀតឲ្យដឹងសាធារណៈគឺមិនសប្បាយចិត្តទេប៉ុន្តែយើងទាមទារថាត្រូវតែនិយាយការពិតដើម្បីឲ្យមហាជនបានជៀបថាសាច់រឿងហ្នឹងវាកើតឡើងដោយរឿងអីបាទអញ្ចឹងឥឡូវនេះបើតាមព័ត៌មានចុងក្រោយបាទគឺថាលពុកខាងបរោះលពុកឈ្មោះស៊ីលូហេងឡុងបាទស៊ីលូហេងឡុងហ្នឹងដែលគាត់រួមគំនិតជាមួយនឹងស្រីស្នេហ៍របស់គាត់សម្រាប់ប្រពន្ធខ្លួនឯងនេះគឺឥឡូវលពុកហ្នឹងគាត់បានប្រគល់ទ្រព្យសម្បត្តិដូចជាឡានព្រុសមួយគ្រឿងបាទហើយនឹងទ្រព្យសម្បត្តិគ្រឿងអលង្ការដែលប៉ូលីសរឹបអូសបានមកទាំងប្រមាណនឹងទៅសុំតុលាការបាទគាត់បានប្រាប់ឲ្យនឹងទៅសុំតុលាការដើម្បីយកមកឲ្យចៅរបស់គាត់បាទដើម្បីទុកឲ្យចិញ្ចឹមចៅរបស់គាត់បាទគាត់អត់យកទៅណាទេហើយគាត់នឹងនេះជាឡានរបស់ខាងស្រីទេអត់ទេឡានខាងស្រីទេដែលមុនដែលគេចាប់នាងកំពុងតែឲ្យឡានហ្នឹងទៅចាក់សាំងមិនចាប់នៅក្នុងឡានហ្នឹងបាទឡាន CRV ហ្នឹងពណ៌ទឹកប្រាក់បាទអញ្ចឹងឥឡូវនេះយើងឃើញថាម្ដាយឪពុកខាងប្រុសបាទហើយនឹងម្ដាយខាងស្រីបាទម្ដាយខាងស្រីគាត់កំពុងតែយំសោកអំពីកូនរបស់គាត់ដែលត្រូវបានស្លាប់ហើយគាត់កំពុងតែចិញ្ចឹមចៅមួយបាទនៅទីនោះហើយប្រិមិត្តខ្លះកំពុងគាត់ច្រឡំតាមពិតកូនអ្នករងគ្រោះនេះគឺកូនប្រុសហើយទើបបានមកខួបទេហើយមានផ្ទៃពោះមិនមែនមានផ្ទៃពោះដែលអ្នករងគ្រោះនឹងម្នាក់ថែមទៀតទេគឺមានផ្ទៃពោះខាងអ្នកប្រព្រឹត្តអ្នកប្រព្រឹត្តនាងប្រាក់សវណ្ណវលៈនោះដែលដូចមិញហ្នឹងម្ដាយបាទគាត់មានផ្ទៃពោះមួយលោកស៊ីលូហេងឡុងហ្នឹងបាទអញ្ចឹងពីមុនយើងតែងតែថានាងដែលស្លាប់នោះមានផ្ទៃពោះទៀតណាគាត់និយាយចឹងប៉ុន្តែមិនមែនទេព័ត៌មាននេះច្រឡំទេបាទតាមពិតនាងមានកូនមួយខួបអាយុមួយខួបបាទតែខាងអ្នកដែលប្រព្រឹត្តស្ត្រីដែលអ្នកប្រព្រឹត្តទេដែលមានផ្ទៃពោះបាទអញ្ចឹងឥឡូវនេះបើទោះបីម្ដាយខាងអ្នកនាងប្រាក់សវណ្ណវលៈបានទៅយំស្រែកនៅចំពោះមុខតុលាការក៏ដោយតុលាការបានគ្រាន់តែថាធ្វើម៉េចទេអ្នកបងអើយបងស្រីអើយធ្វើម៉េចបើកូនរបស់យើងបានប្រព្រឹត្តទៅហើយអញ្ចឹងច្បាប់ត្រូវតែចោទប្រកាន់បាទនេះជាគ្រឿងអលង្ការដែលត្រូវបាននាងសវណ្ណវលៈបានយកក្រោយពេលដែលសម្លាប់ជនរងគ្រោះស្លាប់ទៅហើយបានយកគ្រឿងអលង្ការទាំងអស់នេះទៅដាក់នៅក្នុងតុក្កតារបស់ខ្លួននៅឯផ្ទះម្ដាយមីងបាទនៅឯបឹងតបែកឯណោះបាទនៅពេលដែលសមត្ថកិច្ចទៅឆែកឆេរឃើញបាទមានខ្សែដៃមានខ្សែកបាទមានបតោងហើយលុយនោះចំនួនជាង$6,000សហរដ្ឋអាមេរិកបាទអញ្ចឹងឥឡូវនេះ
ប៉ូលីសខាងខណ្ឌមានជ័យត្រូវយកនាងទៅមួយសាទៀតព្រោះអត់ទាន់ចប់ទេម្សិលមិញនេះតុលាការបានសួរពេញមួយថ្ងៃដល់ល្ងាចម៉ោង 7 បាទអត់ទាន់ចប់នៅឡើយទេហើយតុលាការអោយផ្ញើមកខាងប៉ូលីសខណ្ឌមានជ័យវិញឲ្យយកមកទុកបាទប៉ុន្តែសម្រាប់ថ្ងៃនេះត្រូវយកទៅមួយសាទៀតគឺចប់សពគ្រប់ថ្ងៃនេះហើយដែលនឹងចុងក្រោយត្រូវបញ្ជូនទៅពន្ធនាគារព្រៃសរតែម្ដងបាទអញ្ចឹងលពុកខាងប្រុសនេះគឺអត់មានមាត់មួយម៉ាត់ទេគឺគាត់ធ្វើម៉េចបើវាហួសចិត្តrồiនិយាយអីវាមិនចេញបាទគាត់ខំស្រឡាញ់កូនប្រសាហើយគេអ្នកនៅចិត្តខាងគេថានាងដែលរងគ្រោះដែលបានស្លាប់ហ្នឹងស្លូតណាស់បាទអត់សូវមាត់សូវកហើយមីងម្នាក់គាត់នៅខាងផ្សារថ្មីគាត់ទេមកខ្ញុំគាត់ថាអូយលោករុទ្ធីអើយគាត់ទឹមតែមកទិញអីវ៉ាន់ខ្ញុំទេស្រាប់តែដល់ពេលព្រឹកឡើងស្រាប់តែឃើញគេថាអាកកសម្លាប់នាងខ្ញុំហួសចិត្តរន្ធត់មែនតែនមកទើបមកទិញរបស់គាត់នៅកន្លែងបាទគាត់ប្រាប់មកខ្ញុំអញ្ចឹងបាទនេះយើងចង់បញ្ជាក់ជូនប្រិមិត្តរបស់យើងបន្ថែមដោយសារតែប៉ូលីសបានបញ្ជូននាងទៅតុលាការហើយយើងចង់ដឹងថាតើបញ្ជូនទៅគុកព្រៃសរហើយនៅតែចំពោះទោសទណ្ឌអត់ទាន់ដឹងទេលោកអ្នកណាបាទទោសទណ្ឌអត់ទាន់បានដឹងទេនៅពេលនេះគាត់យើងដឹងថាពេលនេះតើតុលាការចោទប្រកាន់ហើយនៅហើយបញ្ជូនទៅព្រៃសរហើយនៅបាទយើងគ្រាន់តែតាមបានប៉ុណ្ណឹងតាក់ទងបញ្ហាទោសទណ្ឌថាតើត្រូវជាប់គុកប្រមាណអីប្រមាណអានឹងនៅបើកសវនាការទៀតយ៉ាងហោចបំផុតក៏3ខែជាងដែរបាទដែលនឹងតុលាការបើកសវនាការបាទអញ្ចឹងចាំតាមដានជាមួយគ្នាទៀតយើងចង់ដឹងឯងគាត់ចង់ដឹងព័ត៌មានហ្នឹងតើទោសទណ្ឌគាត់ត្រូវបានតុលាការដាក់បន្ទុកប៉ុន្មានឆ្នាំបាទនឹងសូមបញ្ចប់សាច់រឿងប៉ុណ្ណឹងដោយសារតែម្សិលមិញនេះមានការបន្ទុះសារាយគ្នាបន្តិចរវាងម្ដាយខាងជនដៃដល់ស្ត្រីជនដៃដល់ហ្នឹងដោយសារតែគាត់បានយកឯកសារបង្ហាញតែកូនគាត់មានផ្ទៃពោហើយនឹងបង្ហាញតែកូនគាត់អត់បានប្រព្រឹត្តហើយទៅស្រែកយំជាមួយនឹងតុលាការក៏ត្រូវបានប៉ូលីសនៅប្រចាំតុលាការហ្នឹងទាញគាត់ចេញមកវិញមកបាទតែគាត់ថាទោះបីយ៉ាងណាក៏ដោយនេះជាទឹកចិត្តរបស់ម្ដាយទោះបីកូនជាឃាតករយ៉ាងណាក៏ដោយក៏នៅតែជាកូនដែរបាទទាំងយើងទាំងគេកូនទៅហើយមិនចឹងបាទប៉ុន្តែធ្វើម៉េចបើកូនជាអ្នកប្រព្រឹត្តអានឹងកូនជាអ្នកទទួលហើយបាទកុំថាឡើយថាឪប៉ុណ្ណាក៏ដោយតែកូនប្រព្រឹត្តតិចលូនទៅយកអំណាចឪម្ដាយទៅពាំងអានោះច្បាប់អត់អាចចោតអត់អាចចែកបានការពារចំពោះអំណាចរបស់ឪពុកម្ដាយដែលថាធំហើយកូនប្រព្រឹត្តបែរជាកូនត្រូវបានរួចទោសនោះទេបាទអញ្ចឹងទេនេះយើងកំពុងតែមើលទាំងអស់គ្នាដើម្បីឲ្យវាយុត្តិធម៌សម្រាប់ជនរងគ្រោះបាទអញ្ចឹងនេះដូចរូបភាពអញ្ចឹងទៅខាងម្ដាយដែលស្ត្រីសុវណ្ណវរៈហ្នឹងដែលគាត់ទៅស្រែកយំបាទកូនគាត់អត់ប្រព្រឹត្តទេកូនគាត់ត្រូវបានគេចោទប្រកាន់ទម្លាក់កំហុសទៅលើកូនគាត់តែប៉ុណ្ណោះហើយកូនគាត់មានផ្ទៃពោះទៀតផងអញ្ចឹងសូមអធិស្ឋានតុលាការសូមដោះលែងកូនគាត់ផងហើយប៉ូលីសថាអញ្ចឹងអ្នកមីងនៅខាងក្រៅសិនទៅនៅខាងក្រៅសិនទៅទុកឲ្យតុលាការគេសម្រេចបាទរឿងនៅខាងក្រៅឬខាងក្នុងអានឹងតុលាការគេសម្រេចឲ្យភ្លាមបាទនេះគាត់យកกระดาษនេះទៅប្រាប់ដើម្បីចង់ប្រាប់ថាកូនគាត់អត់បានប្រព្រឹត្តអីទេបាទនេះសូមជម្រាបជូនប៉ុណ្ណឹងខ្ញុំក៏អាសូរដល់ម្ដាយដែរម្ដាយរបស់នាងសុវណ្ណវរៈដែរប៉ុន្តែធ្វើម៉េចកូនជាអ្នកដៃដល់ម្ដាយមិនមែនជាដៃដល់ទេណាបាទគាត់ស្រឡាញ់កូនអញ្ចឹងគាត់ថាកូនរបស់គាត់ជាទីស្រឡាញ់ប៉ុន្តែទីបំផុតឥឡូវកូនត្រូវបានបែកម្ដាយទៅហើយប៉ុន្តែចុងក្រោយគឺនៅពេលដែលតុលាការសួរហើយនាងសុវណ្ណវរៈនិងម្ដាយនេះបានជួបគ្នាដើម្បីផ្ដែផ្ដាំចុងក្រោយថាកូនសូមលាហើយលាពីម្ដាយជាទីស្រឡាញ់កូនទៅនៅផ្ទះនៅឯព្រៃសរបាទហើយម្ដាយនៅផ្ទះឲ្យបានសុខចុះបាទអញ្ចឹងនៅថ្ងៃនេះគឺគាត់ត្រូវលាម្ដងទៀតបាទត្រូវលាម្ដងទៀតព្រោះលាជាចុងក្រោយពីព្រោះត្រូវតុលាការចោទហើយគឺនាំទៅគុកព្រៃសរតែម្ដងបាទនឹងសូមបញ្ចប់រឿងរ៉ាវប៉ុណ្ណឹងហើយប្រជាពលរដ្ឋដែលកំពុងតែទស្សនានេះគឺចង់ដឹងរឿងនេះថែមទៀតហើយព្រោះរឿងនេះវាស៊ីចង្វាក់ជាមួយនឹងរឿងមួយកាលពីប្រហែលខែមុន3 4 5ខែមុននៅខាងគៀននៅខាងខេត្តស្វាយរៀងអីព្រៃវែងដែលថាសម្រាប់ប្តីដែរនោះប្តីធ្វើការនៅធនាគារអេស៊ីដានោះបាទអញ្ចឹងឥឡូវរឿងហ្នឹងវាស្តៀងគ្នាអញ្ចឹងដែរឃើញទេតែនោះស្រឡាញ់គ្នាតាម Facebook បាទនោះស្រឡាញ់គ្នាតាម Facebook ឯនេះស្រឡាញ់គ្នានៅចំពោះមុខ
bà maintain mong bà ọt miền trong Facebook ấy bà sẽ lành maintain mong hay sầm lấp maintain mong bọt miền sẽ lành lên lên ấy lên lên mấy cái hào song xa lên lên nhé sẽ lành maintain đó bà bọt cho miệng nữa bà chân xong phải chọc rương nâng phần năng tôi tên này chuyên bà vô sẽ ngày này cứ mà ngày tiết để từ lại cả xạ xù tàng pi nè nâng tôi chọnประกัน thứ mình chọnประกัน và tay cái miền sừng khâm tha mình chọnประกัน bạnอะไรยังเงี้ยจังปีเรื่องนี้ปตอโจตือกระในพลันวิ่งมาดองได้จนฟังไฟปีนี้ห่างมาโตดมยกเตยจรบัดก็พลันในขนมวัดตั้งเมียนใจมันบ้านสำราญจะระบุประฟังเราเตยใบอ่องในรถมาโตดมเนี่ยเตยจนฟังไฟปีนี้ห่างดักยกเตยขนมวัดตั้งเมียนใจรู้จรบัดก็พลันจะมาโตตระบานจนรองครูหรือให้ไฟทั่วไอปาดาวประฟังขนมวัดรถตัวช่วยประตูไฟจมวยในจนฟังไฟทั่วไอประฟังใบอ่องรอระบุฟราเหตุการณ์นี้บันการล่างมองประมูลฟาร์มฝึกในตียุบทั้งไอตีดับประมวยตะล้าในขนมวัดตั้งเมียนใจพมทำไมสังกัดตั้งเมียนใจขายเมียนใจประฟังในขนมวัดตั้งเมียนใจบ้านเมียนฟังเด็กกาดังท้าจนรองครูจีเนรถมาโตดบคือเมียนไว้เชียงฟาร์มฝึกชนะจีมาโตเฟมเรามาไพ่ปรามฟรีโฟนดับปอกไม้มันจำฝละเล็กดักจนฟังไฟปีเน่แต่ดอลขนมวัดตั้งเมียนใจในคางตะบ้องประวิเหียฟรับตายจนฟังไฟปรับเอาชบให้ทวีฝกรรมพิบจรบัดก็พลอนจงมาโตปันไตเป็นนุจนรองครูคอมปรังเรือบอมรักไฟบานปีใบมัดเลือดดาวประฟังกงขนมวัดจินตือจุ้ยให้เตยจนฟังไฟรถดังตือดาวคลองทวีเมียนปะปุใบเนเตียดในโชว์จำขังหมกคลองทวีนุประดับดาวดาวฟาร์มไรดมทมอนั่งอ่ำใบกบนั่งอ่ำใบดอกกบตะเลือประฟังมาดาวเอาประฟังใบอ่องรองหรือบุฟราใต้พลอนจงมาโตเหมือนบานฟาร์มไรเต้บานเฉาะยกวิชุเตะต้องหรือบอจนรองครูมวยจะให้ประพบปรมีบรรทอเตียท่าจนฟังไฟคือบานต่อได้จมูกนังประฟังได้กบนังดมทมอเจ้าลำใบดอมวีนังได้ฟังบไรทั่วไอประฟังใบอ่องจะโนคือรองหรือบัวประแกระบบได้นั่งระบบเชิงเติบจนฟังไฟรถติดขลุ่นกลายเป็นการให้ประฟังปรับเอามาจากมาโตตะดาเปียบันดังในปอรัฐบาลตั้งเมียนใจปันแต่มาจากมาโตปรับท้าคือกอดมันเฮียนจะเทือกาปดังปลาไอเต้คลายขมาเกมอย่างเตี้ยกอดจีบกlựcอังกาเฉลี่ยเปยบตุ่มเนรถมาโตดบบานจีมาโตตลอดเติบเตียวิ่งบาดตือใจประฟังในขนมวัดตั้งเมียนใจบานมันเจท่านในขนมวัดนี้แต่แต่เมียนจุดมังกรประดับโดยดาวฟังไรดมทมอทัวฝกรรมเพพลอนยกกระบอกลุยตัวฟ้าจีนหยอบนะในขนมวัดจะปันแต่เปยได้จนรองครูแต่ดาเปียบันดังจะหักโดยเชียมันเอาเปอช่วยจัดวิธีในการฟังบ้านเรากำลังวัดตั้งเมียนเชยนั่งยังจิตตัวเต้าในปียุบยังแต่แต่สังเกตเคยกรมยุชนสติลกันดาวซัมไรคือแนวขังมุกคลาวด์เฟียวัดคลาสแนวขังขนองไปปูเกเปคลาสยังมันดังได้ปัจจัยตามไปเชียร์บรอดคลาสกอดทากรมเนี่ยใส่เครื่องยืนตัวจุกใบใจใดตั้งแต่มันเอาบ้านเราไปยุบบ้านเราตีนู้บ้านสันเจริญเงิดยุบแต่ใจบ่าอดเฮียนโจได้นั่นนะที่สงัดได้นั่นบ้าจังกอดก่อนนั้นตัวน้องกอดสมทัวการิก้นตัวเลือคางผลิตตึงเมียนเจอดพร้อมปลายกำลังไปใส่นามวยหรือก็สมงัดนามวยดักคลอมจำมือบังกราปุกนั่งเนื้อกับไหลวัดตึงเมียนเจซอบ้าจังเนื้อขนมวัดหรือก็เนื้อหมกวัดกี่แต่งเคยกลมอยู่จนจุ่มคนนี้จะเรียงรอยยุบหนึ่งบ้านั่งใจไปเพียซาเรื่องไอตีบ้าจังจังอ้อยสมัติเกิดนั่งดักโกดาวมวยเนื้อจุดวัดหนึ่งฝั่งเต้าดับใบซอนซอกไปเชียร์ปรวัดไปเยอะบ้าในเตอพลอตนงวัดแต่มาดองอะไรยังประตูโจเตอร์มาการในเตี้ยได้กำปงแต่ดำใบประตูแกจากประตูกำปงแกชับแช่ระเละบรรดาร้องระบบทั้งหมดใบเนี้ยนังฟราใบเนี้ยกรรมการนี้เจนปิดเฟือก้าองคุยชมขึ้นในประมวยเนี่ยในขนมบรรทุกเฟือมาหกดำใบบัดเฟือบรรทุกจัดช่างเฟือเอาฮับตู้กำปงแกได้กำปงแต่ดำใบชับแช่ระเละเป็นมกได้เชิงในระบบทั้งหมดใบเนี้ยนังฟราใบเนี้ยเหตุการณ์นี้การล่างในมองพรำฟาร์มเฟมิตีหลังนี้ทั้งไงติดดับประมวยตะล้าในบรรทุกชั่วเลยมาไพ่พรำพุ่มตัวผงโรสังกัดตัวผงโรคันปูแฟนเชยกรรมการนี้ได้รอระบบทั้งหมดใบเนี้ยตีมวยเป็นชมท้าหมสอไพ่ไฟอายุฟาร์มฝบนชนะมรบกรรมการนี้โรงจะมาจู่ได้ขณะเนบรรทุกการแห่คือรองระบบเช็คมาโรเป็นปฏิมุกได้หนังได้ต่างปีให้หนังเชิงจะให้ตีปีคือชโมจันเมียเพลเฟรอยู่ฟาร์มประมวยชนะเพื่อการนักฝรั่งในจมูกนี้
គឺរបួសដៃទាំងសងខាងនិងមុខហើយទី3ឈ្មោះប៊ុនធឿនភេទប្រុសអាយុ26ឆ្នាំធ្វើការនៅស្នាក់នៅជាមួយគ្នាចាគឺរងរបួសស្រាលហើយនឹង3នាក់ទៀតរងរបួសអព្យាស្រ័យម្នាក់ប្រុសនេះគឺគាត់រងរបួសធ្ងន់និង3នាក់ផ្សេងទៀតរងរបួសស្រាលមានឈ្មោះហុំហួចភេទប្រុសអាយុ14ឆ្នាំនិងម្នាក់ទៀតឈ្មោះហុំសម័យភេទស្រីអាយុ15ឆ្នាំនិង2នាក់ទៀតនេះគឺជាក្មួយរបស់ហុំសដែលធ្វើការដែលស្នាក់នៅនិងស្រុកកំណើតជាមួយគ្នាប៉ុន្តែអ្នករងរបួសម្នាក់ទៀតគឺមិនស្គាល់ឈ្មោះទេប្រពន្ធព័ត៌មានពីជនរងគ្រោះបានឲ្យដឹងថាបន្ទប់របស់ពួកគេស្នាក់នៅមានគ្នា6នាក់ក្នុងនោះស្រី5ប្រុសម្នាក់មុនពេលដែលកើតហេតុពួកគេចេញពីធ្វើការនៅអង្គុយជុំគ្នាក្នុងបន្ទប់តូចចាហើយបិទទ្វារបន្ទប់ចិត្តអង្គុយធ្វើម្ហូបដាំបាយជជែកគ្នាលេងខណៈដែលកំពុងតែដាំបាយស្រាប់តែផ្ទុះកំពុងហ្គាសបណ្ដាលឲ្យសាច់ពេញផ្ទៃមុខអ្នកដែលអង្គុយចិត្តចង្ក្រានជាងគេចាបណ្ដាលឲ្យរងរបួសធ្ងន់3នាក់ហើយត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យប្រកបសមៈភ្លាមរីឯអ្នកដែលរងរបួសស្រាល3នាក់ទៀតមិនបានទៅសង្គ្រោះនៅមន្ទីរពេទ្យនោះទេហើយប្រភពព័ត៌មានបានបន្តទៀតថាមូលហេតុដែលបណ្ដាលឲ្យផ្ទុះកំពុងហ្គាសដោយសារតែបន្ទប់តូចចង្អៀតហើយមានមនុស្សច្រើននឹងបិទទ្វារចិត្តទៀតធ្វើឲ្យហប់ក្តៅពេកទៅផ្ទុះកំពុងហ្គាសបែបនេះហើយឥឡូវបច្ចុប្បន្នស្ត្រី2នាក់និងបរិសម្នាក់កំពុងព្យាបាលនៅក្នុងមន្ទីរពេទ្យប្រកបសមៈចានេះផ្ទុះធុងហ្គាសទៀតហើយកំពុងហ្គាសទៀតហើយបាទអញ្ចឹងទេនេះជាមេរៀនមួយដែលប្រជាពលរដ្ឋរបស់យើងត្រូវប្រុងប្រយ័ត្នណាធម្មតានៅតាមបណ្ដាផ្ទះមួយចំនួននិយាយរួមភាគច្រើនតែម្ដងដែលប្រើប្រាស់កំប៉ុងហ្គាសដែលជាខានហ្នឹងបាទតូចជាខានហ្គាសហ្នឹងបាទអញ្ចឹងទេបើសិនជាបានតែបើកឲ្យដាំបាយឲ្យកុំនៅចិត្តតែតែម្លក់បន្តិចម្ដងចាជួនកាលចេះកាលណាដែលយើងប្រើអាចជាខានហ្គាសហ្នឹងកាលណាដែលយើងដាក់កំប៉ុងហ្គាសទៅវាមានកាលណាដែលហ្គាសធ្លាយគឺហ្គាសធ្លាយគឺវាចេញក្លិនហ្គាសមកហ្មងហើយកាលណាដែលយើងចេះធ្វើឲ្យរួចពីដៃយើងអត់ព្យាយាមមើលកន្លែងហ្នឹងទេគឺអាចផ្ទុះចាព្រោះថាបើសិនជាខ្ញុំគិតទៅត្រឹមតែបន្ទប់ហប់ចិត្តហ្នឹងមិនអាចហ្គាសហ្នឹងផ្ទុះបានទេមានតែយើងដាក់ទៅយើងចុចទៅហ្នឹងគឺវាហ្វាចអាក្លិនហ្គាសហ្នឹងចេញមកឥឡូវរឿងទាំងអស់ហ្នឹងជួនកាលពេលខ្លះយើងក៏អត់បានដឹងមុនដែរប្រយ័ត្នប៉ុណ្ណេះទៅបើថាដាំបាយហើយបើកកំប៉ុងហ្គាសហើយមិនបាច់ទៅចាំអង្គុយទៅចិត្តទេបាទដើរចេញមកឆ្ងាយអញ្ចឹងមកហើយចាំទៅអើតម្ដងបន្តិចឆ្អិនឲ្យនៅតែប៉ុណ្ណឹងបានណាការពារដែរចាពេលចុចហ្គាសចូលយើងស្មាតទៅយើងហិតក្លិនបន្តិចទៅដើម្បីគេថាយើងល្ងងក៏យើងល្ងងចាស់យើងហិតក្លិនមើលថាបើហ្វិនជាហ្គាសហ្នឹងវាហ្វាចេញមកគឺវាមានក្លិនហើយចាអូខេអញ្ចឹងយើងត្រូវប្រយ័ត្នណាព្រោះជៀសវាងកុំឲ្យមានហេតុការណ៍កើតឡើងដដែលអញ្ចឹងទៀតព្រោះវាគ្រោះថ្នាក់ណាគ្រោះថ្នាក់សម្រាប់យើងនឹងប្រជាពលរដ្ឋរបស់យើងដែលប្រើប្រាស់នឹងតែម្ដងបាទអញ្ចឹងឲ្យប្រយ័ត្នបញ្ហាទាំងអស់ហ្នឹងហើយនេះបើសិនជាផ្ទះនឹងស្លឹកទៀតផងគឺឆេះតែម្ដងឬក៏មានសាំងអីនៅចិត្តនឹងទៀតផងឆេះផ្ទះនឹងតែម្ដងបាទឥឡូវនេះរងគ្រោះសម្រាប់តែមនុស្ស 4-5 នាក់បាទអញ្ចឹងមានអីក្រៅពីយើងមានការប្រុងប្រយ័ត្ននៅពេលដែលយើងចាប់ផ្ដើមប្រើប្រាស់កំប៉ុងហ្គាសដាំបាយបាទយើងចូលទៅមួយរឿងថ្មីមួយទៀតគឺបងប្អូនជីដូនមួយសាច់ថ្លៃផឹកស៊ីស្រវឹងកាប់ចាក់គ្នាបណ្ដាលរងរបួសធ្ងន់ម្នាក់និងស្រាលម្នាក់ចាផឹកស៊ីជុំគ្នានៅផ្ទះជួលរបស់បងថ្លៃជីដូនមួយចាប្រពន្ធទៅតាមហើយជេរប្រមាថបងថ្លៃក៏ប្រាប់ឲ្យត្រឡប់ទៅផ្ទះវិញធ្វើឲ្យមានកំហឹងយកកូនកំបិតចិត្តបន្លែដេញចាក់បងថ្លៃរបួសមួយកំបិតរីឯអ្នកបង្ករបួស3កំបិតបញ្ជូនទៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតហេតុការណ៍នេះបានកាត់ឡើងនៅម៉ោង 8:30 នាទីយប់ថ្ងៃទី 16 តុលានៅចំណុចផ្ទះជួលជាន់ទី1លេខ98ផ្លូវលេខ235ក្រុម12ភូមិ3សង្កាត់សាដើមកខណ្ឌទួលគោកប្រពន្ធព័ត៌មានពីសមត្ថកិច្ចឲ្យដឹងថាមុនពេលកាត់ហេតុជនរងគ្រោះឈ្មោះឆនសាខុនភេទប្រុសអាយុ36ឆ្នាំមករបរជាជាងជួសជុលរថយន្តស្នាក់នៅផ្ទះជួលកាត់ហេតុខាងលើហើយស្រុកកំណើតគឺនៅឃុំស្ពកចាឃុំស្ពកស្រុកបាភ្នំខេត្តព្រៃវែងរបួសមួយកំបិតរយៈក្បាលពីក្រោយបានឲ្យដឹងថារូបគាត់នឹងឈ្មោះទៀនណាក់ជាបងថ្លៃជីដូនមួយសាច់ថ្លៃប្រពន្ធចាទាំងពីរនាក់ហ្នឹងគឺជាបងជីដូនមួយនឹងគ្នាទៀតចានៅថ្ងៃកើតហេតុឈ្មោះឆនសាខុនប្រពន្ធឈ្មោះឆនសាខុនចាចាជាប្រពន្ធគឺជាកន្លែងនេះចា
ឈ្មោះខុនឆនហ្វាខុននិងមិត្តភ័ក្តិឈ្មោះមីសរដ្ឋាភេទប្រុសអាយុ34ឆ្នាំរបស់ជាងជួសជុលរថយន្តដែលស្នាក់នៅផ្ទះលេខ139សង្កាត់អូរ៉ូហ្វេទី3ខែ7មករាគឺបានទៅអង្គុយផឹកស៊ីនៅលើផ្ទះរបស់គេតាំងពីម៉ោង6ចានឹង30នាទីប្រឡប់មកម្លេះបន្ទាប់មកឪពុកក្មេកបានឈប់ផឹកមុនគេចេញទៅបាត់ស្រាប់តែឈ្មោះទៀនណាក់ភេទប្រុសអាយុ20ឆ្នាំមុខរបរគឺអ្នកអនាម័យនៅផ្សារដើមកដែលស្នាក់នៅផ្សារដើមកហើយស្រុកកំណើតនៅឃុំបាភ្នំស្រុកអង្គរជ័យខេត្តកំពតរួមជាមួយនឹងមិត្តភ័ក្តិចា2នាក់ទៀតបានឡើងទៅផឹកស៊ីជុំគ្នាទាំងអស់គឺ6នាក់ចាមានស្រីម្នាក់ប្រុស5នាក់ចាហើយប្រពន្ធដដែលបន្តទៀតថាខណៈដែលផឹកចិត្តអស់ស្រា3ដបស្រាប់តែប្រពន្ធរបស់ឈ្មោះទៀនណាក់បានទៅតាមហើយជេរប្រមាថនៅមុខគេឯនោះធ្វើឲ្យបងថ្លៃឈុនហ្វាខុនបានប្រាប់ឲ្យឈ្មោះណាក់ត្រឡប់ទៅផ្ទះវិញទៅកុំឲ្យប្រពន្ធមករករឿងទៀតស្រាប់តែឈ្មោះណាក់នឹកថាបងថ្លៃបណ្ដេញរូបគេធ្វើឲ្យគេមានកំហឹងក៏បានផ្ទុះទៅយកកូនកំបិតចិត្តបន្លែទៅចាក់បងថ្លៃហ្វាខុនចាតែត្រូវហ្វាខុននោះតដៃចាបតៃបតប់វិញបណ្ដាលឲ្យឈ្មោះណាក់នោះរងរបួស3កំបិត1កំបិតរយៈចារយៈកន្លាក់ដៃខាងស្ដាំនិង2កំបិតទៀតត្រូវកផ្នែកខាងមុខនិងខាងក្រោយរងរបួសធ្ងន់បានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរហ្វវៀនចំណែកឈ្មោះហ្វាខុនរងរបួស1កំបិតរយៈក្បាលផ្នែកខាងក្រោយត្រូវសមត្ថកិច្ចនាំទៅដេមុខរបួសនៅគ្លីនិករួចហើយក៏នាំយកទៅហ្វាក់ហ្វូននៅប៉ុស្តិ៍ហ្វាដើមកចាអូរឿងចេះតាមពិតនិយាយឲ្យងាយស្ដាប់ងាយយល់ទៅចេះតាមពិតនេះខាងបងថ្លៃអីមិញហីប្រាប់នៅឈ្មោះណាក់ហ្នឹងព្រោះប្រពន្ធមកជេរបន្តិចកន្លែងផឹកហើយទៅចានៅពេលដែលប្រពន្ធមកជេរបន្តិចកន្លែងផឹកហ្នឹងថាកុំឲ្យមានរឿងតទៅទៀតទៅណាឯងទៅមុននៅបាទប្រពន្ធមកជេរទៅហើយហ្នឹងបាទអញ្ចឹងវាប៉ះពាល់បរិស្ថានអ្នកផឹកបាទអញ្ចឹងទុកឲ្យគេផឹកស្ងាត់ស្ងៀមគាត់សប្បាយនៅផ្ទះដែរមានតែណាប៉ុន្តែដល់ប្រពន្ធមកជេរបន្តិចនៅមុខតាំងយើងតាំងគេខ្ញុំក៏ចឹងដែរទៅកុំឲ្យរឿងរ៉ាវហ្នឹងទៅប្រពន្ធពងមកជេរបន្តិចពងផឹកលេងឆ្ងាញ់ណាបាទដល់ពេលចឹងទៅដល់នេះទៅខឹងគេមិនបើប្រពន្ធយើងចឹងដែរគេមិនចង់ឲ្យរឿងហ្នឹងណាចាបាទហើយមកសបាយដល់ពេលមកឲ្យកើតទុកណាទៅចង់អង្គុយជាមួយដល់សុកចិត្តទៅកន្លែងផ្សេងហ្នឹងអាហ្នឹងវាមិនខុសអីពីរឿងគេនិយាយថាពេលដែលប្រពន្ធមកដល់ជេរមកដល់ជេរថាដល់ពេលជេរឡើងបែកពពុះមាត់ដល់ពេលចាប់ដើមសុំទោសណាសុំទោសបងសុំទោសខ្ញុំជេរបងអីខ្ញុំជេរប្តីខ្ញុំអើយដល់ល្មងហើយអញ្ចឹងបានថាកាលណាបើសិនជាយើងជួបជុំគ្នាគួរណាស់តែប្រពន្ធណាអ្នកដែលប្រពន្ធដែលគាត់ទម្លាប់មានចរិតអញ្ចឹងគាត់គួរកុំទៅជាបតិចអញ្ចឹងអីទៅបីប្តីខូចយ៉ាងម៉េចក៏ដោយព្រោះគួរណាស់តែទុកកិត្តិយសគាត់នៅកន្លែងជួបជុំជាមួយមិត្តភ័ក្តិឬបើសិនជាយកល្អប្រាប់កូនទៅកេះតិចទៅបើថាគាត់មិនព្រមមកហើយបាច់ទៅជាទេឲ្យគាត់ឲ្យមកចប់សពគ្រប់ទៅចាំមកដល់ផ្ទះសុំរឿងរ៉ាវផ្សេងទៀតបាទកុំទៅរករឿងកន្លែងគេបាទជួនកាលពេលខ្លះវាអញ្ចឹងគេទាំងអស់គ្នាគេរក្សាកិត្តិយសគេឈ្មោះរបស់គេដែរដល់ពេលគេឃើញយើងតែម្នាក់ឯងមួយដែលប្រពន្ធមកជេរបន្តិចដែលធ្វើឲ្យប៉ះពាល់គេឈ្មោះកិត្តិយសគេអ្នកត្រឹមត្រូវអញ្ចឹងវាអាចរឿងដល់ពេលអាចរឿងនោះប្រពន្ធនេះដែរបាទមុខមាត់ប្រពន្ធពេលត្រឡប់ទៅវិញមានអីក្រៅពីធ្វើឲ្យមានប្តីរឿងអញ្ចឹងបាទហើយចុងក្រោយមានអីក្រៅពីមួយពេទ្យអញ្ចឹងទៅបាទមួយទៀតទៅគុកអញ្ចឹងទៅបាទចែកគ្នាទៅមួយចែកទៅពេទ្យមួយចែកទៅគុកបាទអានឹងយើងត្រូវគិតទាំងអស់គ្នាបញ្ហាទៅហ្នឹងបាទឥឡូវនេះដោយសារពេលវាខ្លីប៉ុន្តែសូមសិលាថ្ងៃមកសឹមមិញហីដែលនិយាយតាក់ទងរឿងអីពេទ្យនៅអ្នកលឿងចាអីគេចាមន្ទីរពេទ្យបងឯងអ្នកលឿងទីពេទ្យបងឯងអ្នកលឿងមិនគឺគាត់រាល់ពេលដែលបើកប្រាក់បៀវត្សដល់បុគ្គលិកគឺកលៀននុបដ្ឋាជិកាហ្នឹងគឺកាត់10000បើមិនមកអ្នកប្រាក់ខែតិចកាត់10000ទៅអ្នកប្រាក់ខែច្រើន20000អញ្ចឹងទៅរាល់ខែអត់ដឹងជាម្សិលមិញនេះខាងពេទ្យបងឯងអ្នកលឿងហ្នឹងទូរស័ព្ទមកខ្ញុំបាទបងស្រីកំណឹងប្អូនស្រីកំណឹងដែរប្រធានពេទ្យកំណឹងអនុប្រធានពេទ្យកំណឹងដែរប៉ុន្តែសុំវលោកទីសុំបំភ្លឺផងបាទគាត់ថាគាត់មានកាត់មែនបាទកាត់មែនហ្នឹងគឺកាត់អញ្ចេះគាត់ថាអ្នកបាទមានប្រាក់ខែចាប់ពី500000ឡើងទៅចាប់ពី500000ឡើងទៅគឺអ្នកនោះគឺជាប់ពន្ធបាទជាប់ពន្ធគឺត្រូវកាត់ពន្ធហើយ
ពុន10000បាទនឹងឲ្យកាត់ពុន10000ហើយមួយទៀតគាត់និយាយរឿងអីទេគាត់ថាមានគិតកាត់យកពីប្រាក់ខែប្រហែល2005ដាក់បញ្ចូលទៅក្នុងស្អីកម្មវិធីស្អីមួយទៀតទេបាទគាត់និយាយខ្ញុំអត់យល់ដែរប៉ុន្តែគាត់ទទួលស្គាល់តាក់ទងកាត់10000ហ្នឹងគឺមានមែនប៉ុន្តែចាប់ពីប្រាក់ខែ500000ឡើងទៅទេដែលអ្នកនោះគឺជាប់ពុនកាត់10000ហ្នឹងគឺបញ្ហាពុនបាទគាត់លើកឡើងអញ្ចឹងណាបាទនេះអ្នកគ្រូពេទ្យនៅបង្អែកនៅខាងអ្នកលឿងបាទទូរស័ព្ទមកខ្ញុំមិនសមមិញសូមឲ្យបញ្ជាក់ប្រាប់ទៅនឹងផងព្រោះគាត់ពេលហង website ទៅហើយចាប់ដើមខាងសុខាភិបាលកោះប្រជុំបាទកោះប្រជុំដើម្បីនិយាយអំពីបញ្ហាប្រាក់បៀវត្សហ្នឹងបាទអរគុណណាស់ទូទាំងអ្នកជនសូមពេលសម្រាប់បន្តិចសិនតិចទៀតយើងវិលមកជួបគ្នានៅវគ្គបន្តហើយនៅវគ្គសម្រាប់នេះទូទាំងអ្នកជនប្រកាសជានឹងទូរស័ព្ទមកខ្ញុំហើយមានរឿងរ៉ាវអីខ្ញុំនឹងទទួលកត់ត្រាថាតើមានកង្វល់អីខ្លះ